យើងជាប្រជាពលរដ្ឋយើងត្រូវតែដឹងតែអាសំខាន់ជាងគេបំផុតហ្នឹងអ្វីដែលតាក់ទងរឿងលុយកាក់របស់យើងត្រូវតែដឹងថវិកាជាតិជាលុយរបស់យើងយើងគឺយើងបោះឆ្នោតជឿរដ្ឋាភិបាលអាកតាបកិច្ចធំបំផុតហ្នឹងគឺឲ្យគាត់ទៅប្រមូលលុយក្នុងនាមប្រជាពលរដ្ឋហើយចាយលុយក្នុងនាមប្រជាពលរដ្ឋធំបំផុតហ្នឹងស្អីឥឡូវជុំវិញសេដ្ឋកិច្ចស្អីឥឡូវជុំវិញបញ្ហាលុយដែរអញ្ចឹងគាត់យើងទាំងអស់គ្នាជាប្រជាពលរដ្ឋដែលយើងជាអ្នកដែលយើងតតបកិច្ចបងពុនគ្រប់គ្នាគ្មានអ្នកណាម្នាក់រួចពន្ធទេអត់មានអ្នកណាម្នាក់រួចពន្ធទេនៅក្នុងប្រទេសរបស់យើងបងប្អូនទាំងអស់គ្នាបងពុនគ្រប់គ្នាខ្លះបងច្រើនខ្លះបងតិចបើយើងមិនបងទេមិនតគ្រប់អាយុបងនេះក៏មិនអាចឪពុកយើងបងសូម្បីយើងជិះម៉ូតូមកធ្វើការនេះក៏យើងបងលុយជាស្រេចបងតាមរយៈការទិញម៉ូតូបងតាមរយៈការចាក់សាំងបាទអញ្ចឹងយើងជាជំនួយរបស់យើងទាំងអស់គ្នាហើយលុយនេះអ្នកណារកយើងអ្នករកមានរដ្ឋាភិបាលរកឲ្យយើងពីណាអញ្ចឹងជើងឪពុកម្ដាយយើងធ្វើការឲ្យកម្លាំងយើងឈាមហើយបងគុណជូនរដ្ឋហើយរដ្ឋហ្នឹងត្រូវយកលុយនេះទៅចំណាយអីទៅចំណាយដើម្បីផ្គត់ផ្គង់ឲ្យយើងវិញនៅអ្វីដែលយើងឯកជនធ្វើបានគឺថាឥឡូវសំបន្លាយទឹកឯកជនធ្វើបានបន្លាយទឹកធំធំដើម្បីគត់ផ្គង់ទឹកទៅវិស័យកសិកម្មយើងឯកជនធ្វើបានទេចឹងរដ្ឋាភិបាលនេះជាតំណាងតំណាងតំណាងទីសេវាសាធារណៈដូចជាសុខាភិបាលដូចជាអប់រំយើងអាចសង់មហាវិទ្យាល័យម្នាក់ឯងបាននេះយើងអាចសង់មហាវិទ្យាល័យយើងអាចទៅជួលគ្រូម្នាក់ឯងមកបង្រៀនយើងម្នាក់ឯងបានទេអញ្ចឹងយើងត្រូវការឲ្យរដ្ឋាភិបាលរៀបចំឲ្យយើងរៀបចំមហាវិទ្យាល័យរៀបចំគ្រូឲ្យយើងអញ្ចឹងគាត់យកចំណូលពីយើងគាត់ចាយលុយក្នុងនាមយើងយើងត្រូវតែដឹងហើយនៅប្រទេសគេគេរាយការណ៍ឲ្យប្រជាពលរដ្ឋគេដឹងប្រចាំខែនៅទីក្រុងដ៏តូចមួយនៅសង្កាត់ដ៏តូចមួយនៅខណ្ឌដ៏តូចមួយនៅរដ្ឋនៅអីគេរាយការណ៍ប្រចាំខែហើយរបាយការណ៍ទៅដល់ផ្ទះរបាយការណ៍ទៅដល់ផ្ទះបងប្អូនទាំងអស់គ្នាណាខាងឥឡូវឧទាហរណ៍ដូចខណ្ឌមានជ័យខណ្ឌមានជ័យគេមានសង្កាត់អសង្កាត់ចាក់រេចាក់រេចូលប្រមាណចាយលុយប្រមាណរាយការណ៍ជូនជីរដ្ឋឥឡូវហ្នឹងពីមុនគេបញ្ជូនខិត្តប័ណ្ណទៅដល់ផ្ទះឥឡូវគេរាយការណ៍តាមអ៊ីមែលតាមអីគឺមើលដល់ទាំងអស់បាទដល់ទាំងអស់ចូលទីធ្វើការមានកម្លាំងទៀតចឹងយើងជាក្នុងនាមតែសិក្ខាសាលានេះគឺយើងចង់ឲ្យបងប្អូននេះយល់ដឹងពីការពីពីរបៀបគ្រប់គ្រងថវិកាជាតិហើយជាកាតព្វកិច្ចរបស់យើងដើម្បីតាមដានមើលការអនុវត្តថវិកាជាតិហើយតាមរយៈថវិកាជាតិនេះយើងដឹងបានទៀតបង